សំហាមកបានចេះដល់ទៅទៀតដើមវាទៀតដែរទេហ្នឹងយើងមកសួរឈោងមក មកឈោងដៃដល់ហើយ ហ្នឹងមានន័យថាយើងបាញ់ជុំវិញដើមប៉ុន្តែកស៊ូវាជាជួរអញ្ចឹងបើយើងដើរកន្លងវារៀងយឺតអញ្ចឹងយើងទៅមកចំហៀងមកចំហៀងហើយអញ្ចឹងលឿនបើយើងប្រើធុងម៉ាស៊ីនអញ្ចឹងបាទអឺលើកទី2យើងប្រើ 60 cc ប៉ុន្តែយើងបាញ់វាលើកខ្វះ2ម៉ែត្រចុះក្រោមទេបាត់ជាអត់ជាទេបាញ់លើកទី1ពេលណាលើកទី1ហ្នឹងយើងបាញ់មុនបើកមុខមួយអាទិត្យបាទនៅពេលដែលយើងបើកមុខហើយបាន3ពលាអាហ្នឹងយើងបាញ់លើកទី2អត់តន់វាយញយទេណាបាញ់លើកទី2បាន2ពលាមានន័យថាបន្ទាប់ពីថ្ងៃយើងបាញ់បាន2ពលាក្រោយយើងញយវិញបានហើយ បានវាយក្នុង បាទនៅពេលដែលយើងចង់បាញ់វគ្គទី3យើងរាប់ពីថ្ងៃដែលយើងវាយញយទៅ15ថ្ងៃយើងបាញ់លើកទី3បានហើយវគ្គបន្តទៀតបើសិនជាវាលំហូរជាប់វាល្អហើយប៉ុន្តែយើងចង់បាញ់ថែដើមហ្នឹងឲ្យកាន់តែល្អយើងប្រើចន្លោះមួយញូចឧទាហរណ៍ថាញូចយើងប្រើមួយខែម្ដងអញ្ចឹងយើងកន្លះខែញូចកន្លះខែបាញ់អញ្ចឹងវាអត់ជាន់វគ្គគ្នាទេវាអត់ប្រតិកម្មគ្នាទេពេលយើងលៃវគ្គដាច់អញ្ចឹងណាប៉ុន្តែតកតងការលាយកុំភ្លេចក្លុកដបហ្នឹងបាទមកធុងយើងក្លុកដបម្ដងដើម្បីឲ្យបាយវាស្មើគ្នាល្អ បាទ បាទ ទោះបើយើងលេខធំយើង ការលាយធុងអញ្ចឹងវាធ្លាក់លំហាប់ អញ្ចឹង តែយើងលាយហើយបើយើងកូររហូតអត់អីយើងលាយយើងបាញ់ធុងធុងនឹងមកអត់អីទេប៉ុន្តែយើងទៅម្លែកជាធុងនឹងមកវាធ្លាក់លំហាប់ទៅក្រោមអត់សិតជាវាអត់ស្មើគ្នាទេអញ្ចឹងយើងណែនាំឲ្យមកធុងលាយវិញបើយើងបាញ់អាធុងស្ពាយបាទបើយើងប្រើអាប្រភេទសែន500លីត្រឬក៏1000លីត្រអាហ្នឹងយើងបើកទៅវាកូរក្នុងហ្នឹងឬក៏វាក្លុកទៅ ទឹកវាបោក បាយវាស្មើគ្នាល្អ ចាប្រាប់គាត់បើសិនតែគាត់ចង់បាញ់ធុងសតែនណា បាទ គាត់ចាក់អាការលាយហ្នឹង អឺ ច្បាស់ តើតងការប្រើធុងសតែនកម្រិតនៃការលាយវាអត់ដូចអាធុងម៉ូទ័រយើងអត់ប្រើមេគុណដូចគ្នាទេ1000បើយើងប្រើធុង1000លីត្រយើងប្រើថ្នាំ2ដប អាហ្នឹងមកបើយើងបាញ់អាធុងតូចយើងដាក់អាចដំបូងយើងដាក់50% 50 cc វាមាន គេ រង្វាល់ គេមានដាក់100មាន100យើងមើលតាមលេខវាហ្នឹង បាទរង្វាល់វាមានຂະຫນាតត្រឹម6រង្វាល់ថ្នាំបាញ់កស៊ូហ្នឹង បាទ អញ្ចឹងលើកទី1យើងគេងវាបន្តិចមកដាក់ត្រឹម50បានហើយ បាទ ប៉ុន្តែលើកទី1យើងបាញ់ជះត្រឹមតាគៀប បាញ់ពីគៀបចុះមកទៅមុខជា សារទី2យើងបាញ់វាតែលើសខ្វះ2ម៉ែត្រចុះក្រោមទេសិនគាត់ថាកន្លែងហ្នឹងដើមវាទៀបចង់ជះដល់ទៀបទៀតក៏បានដែរប៉ុន្តែកន្លែងហ្នឹងដើមវាខ្ពស់យើងបាញ់វាតែលើសខ្វះ2ម៉ែត្រចុះក្រោមមកបានហើយ បាញ់យើងបាញ់ហើយបានមួយទឹកបានបើកមុខហើយយើងជាបាន3ព្លា បីលាយើងអត់តាន់បាយឆ្នាំទេ អត់តន់វាយឆ្នាំទេយើងបាញ់មួយសារទៀតសិន បាទ បាទនៅក្នុងចន្លោះនៃការបាញ់លើកទី2ហ្នឹងពីពលាក្រោយយើងវាយមួយបានហើយ ចាំបានហើយ តាម បើអត់ចាំទេបងចាំយកលេខខាងខ្ញុំដើម្បីពេលដល់ថ្ងៃដែលបាញ់វគ្គអីទេបញ្ជាក់គ្នា ចាំបានដំណំមាន អឺតែអ្វីដែលអ្នកបាញ់គាត់យកទៅភ្លេចដំបងគេហ្នឹងភាគច្រើនភ្លេចតែក្លុកហ្នឹងហើយ ខ្ញុំនៅមើលខ្លួនឯងហើយគេវិញមើលមក តែយើងភ្លេចក្លុកវាលបាយទៅក្រោម អាហ្នឹងយើងដាក់ក្នុងដបហ្នឹងយើង យើងក្លុកដបហ្នឹងហើយចាំយើងចាក់វល់ ចាក់វល់ បាទ បាទអមឲ្យដល់ពេលយើងអត់ក្លុកទៅវាខាស់វាចូលទៅវាខាប់វិញចាំ នៅនេះគេហៅភួយបង នៅហ្នឹងហើយជង្គង់ សង្គមនោះ សង្គម នេះចូលមក គុំចង្គង់កដាលហ៎ គុំកដាល នៅក្នុងស្រុកមេមត់អត់